សម័យសម័យកោគ្នាគេនឹងមាត់បន្ទៃច្រើនឡើងលឿននំទៅវត្តទៅអួតលោកលោកូនខ្ញុំឃើញតែទួយប៉ុណ្ណេះចេះរឿមហើយថាអានាងរឿមលោមើលតែគេក៏ទៀះដែរអានាងគ្រវីគូតតែក៏លេខក្មេងវាមិនស្គាល់លោកកូនចេះរឿមថេកម៉ែបន្ទោទីកូនខ្ញុំយ៉ាអូយ៉ាឬតែថេកត្រាំបាទក៏ជួទៅពីម៉ែវាមែនក៏ម៉ែអូពង្គប់នេះប្រពន្ធចេះច្រើនលើយវាត្រឡប់គ្នាសម័យសម្ងៃផងប្រុសមិនសូវបានការបានងារទេយំសម័យពីដើមធ្វើស្រែបញ្ចូលស្រែមានក្របីផងដាក់ពីបញ្ចូលឃ្វាលក្របីតែបានភ្លឺធំសម័យសម្ងៃបញ្ចូលរត់ថៃទៅមើលថាភ្លឺណាមានស្រែសម្ងៃដេញយោវលាតណាអស់មិនដេញហេតុច្រោះតង់រើជាណើយំនងរើសកូនភាសាក៏រើសស្នំផងបោះយូហើអពររួយខ្លួនយ៉ាងតែក៏មានความអត់ធន់ហើយផងអាបោះ7ថ្ងៃជាបើវាបោះយូយូយ៉ាងអង្គពុងយ៉ៃនេះរួយខ្លួនគឺមានរឿងមួយតែថៅនោះបោះយូយ៉ាងមហាឆ្នាក់ចេះសឹកទៅបានប្រពន្ធកូនក្មេងប៉ុនកូនក្មេងឆ្វែលតលេងឯណរ៉ាងផោចិត្តប្តីកញ្ចារួរឿងរលងាយប្តីមិនលេងណាម្ដងក៏លើរួរឿងអត់តែប្តីជេរអញឯងនឹងលេងទៅយោប្រាំងលើដាំបាយយំឆេបងដាំបាយឆេអត់តែពូលេងយ៉ាងនេះប្តីគេថាជាអើយនាងអើយនេះឲ្យម្បាក់ទាំងពីរយ៉ាមិនថាម៉ាក់ម៉ាត់ទេធរងាយដាំទៀតលេងឡើងខ្លោចបងអើយភ្លើងខ្លាំងណាស់ពីខ្លោចអឺនេះហើយអូផងឈ្ងុយផងម្បាក់ដាក់ដូងថាយ៉ាព្រឹកឡើងទៀតលេអាលឹកឆៅបងអើយបាយឆៅឡើយតបេះមលក់អឺនេះវាមិនជាថាយ៉ាប្តីនេះផោប្តីហើយអឺនេះផងបោះយូរដេញស្រាប់ទៅមុនណរយផោថ្ងៃបែននាំប្តីតបេះលក់ដល់ស្រះថាក់ពីក្រោយទលាក់តាមប្តីងើបមកក្តៅក្តៅថានឹងងូតទឹកប្រជាណែថានេះណាផងបោយូរវាផោះគប់អញ្ចឹងណែមើលផងណើមើលកូនភាសាក៏មើលនេះតាពីបើមនឹងដល់បើ100กว่าមើលទុកហេតុចំណោឲ្យចេះរើយំលោកអលវនពនคลุกយុគចរួតด้วยนักบวชอยากร้องเพลงตะเบ่งเสียงพวกนักร้องอยากจะสวดอวดสำเนียงโลกเริ่มเอียงหรือฉะไหนใครบอกทีส่วนผู้ชายก็อยากจะกลายเป็นผู้หญิงส่วนน้องหนิงอยากเป็นชายไปเสียนี่สมัยวิปโดอาปรอจังเกิดใส่ใส่จังเกิดปรอลูกก็จังเล่เธอเสลงปรอปรอអាណក្រងមកទីមហាជាតិថែនលោកអវ័យពុទ្ធភិទ្ធសុផាន់គីកមោធនសុផុនហិមមផានគីកមោមិនថ្លៃទេជួលផងគីនេះមក2,300,000ແລະលោកនឹងធ្លាក់កាតអេយោដាក់ទៅ2,500ឆ្លោះនេះមកមកវត្តកម្មការផងអាធនសុផុនមក2,300,000ព្រងើយគេថាថោកទៅណោះចាញ់ព្រៀបគេទំសពលុយឯងនេះលើសពថ្ងៃណាក់រងគេបែមកទីគេឈប់អាលុកខ
ទីចេះធ្វើលោកអាគិកអាគិកចេះគេឈប់ចឹងណាហើយគេបានរង្វាន់ឯងគឺទៅបានរង្វាន់ម៉ូប្រណាំបានប្លាក៏មិនទាន់ដេញរង្វាន់ក៏មិនបានបាយយាយដល់បង្គាតែសុំវាងនោះតែចាញ់គេនេះវាខុសគ្នាយំមាសនឹងកើតស្រណោសពថ្ងៃម៉ែអូននេះនៅក្រមកូនមាសណានៅក្រមស្រណោកូនគេបង្ខាប់ម៉ែបង្ខាប់អូបានពីដើមមិញម៉ែអូនយាយអូយកូនជឿតែសម័យសម្ងៃគឺទៅជឿជឿអូយម៉ែប៉ោះស៊ីមិនចប់ញុំរដាប់ណាម3ញុំម6តែវាភ្លេចគិតថាវាចប់ម3ម6នរាជូនវាក៏មិនអើមិនចប់ប៉ស៊ីនៅជូនវាប៉ុន្តែទៅរង្វាន់អឺបំแบងពឿនចេះវាផលរង្វាន់គ្នាម៉ែថាแบងសីខៀវប្រាក់ក៏ល្ហៀវใจថាแบង10សីខៅថៅក៏ប្រាក់ก็เศร้าใจแต่ถ้าได้แบงค์พันก็ถูกใจพี่ตะยอที่เรามาชีวิตสอดสเกาที่บ้านรางวัลไงเองโอนจากปั๊มน้ำมันบ้านสองสุกุมเศรษฐีรายใหม่ของตำบลไพรเมียนตะเท่านี้เมียนก้นกระมมก็รออธิษฐานฮะเมื่อตะเอากี่ได้เถอะเนาะส่วนมากนี่พองใส่รื้อดักตะโคลนก้นราบรอแล้วโยมกัดบ้านตาขโมยកូនកុំរាល់អបលើមើលតាម៉ែគីដេញតើថាមើលតាម៉ែប៉ុនជ័យដុតភ្លេចតែតែឆ្នាក់គីស្នំតំប្រៃប្រពន្ធឲ្យកូនក៏ស្នំមានប្រសើរយ៉នបានមកពឿនបបានទៀតប្រសើរទៀតសពថ្ងៃម៉ែអូនជ័យអុយមិនបានលើតែគីនងសាំងម៉ែខាធើមនើអើខាធើមម៉ែឈុតផ្លាក់នើអីគីស្រីផ្លាក់แม่เอ้ยข้าคอมเนอะดอลตัวเซิร์ฟเมนข้าคอมพิวเตอร์โยมคอมเพอะคอมทิวแม่กระมุยตมาโยมเอ๋ยโกนกิรินมอสองอีติ้งคอมเอ๋ยโกนไปเราไม่โกนแต่ประมาณมอไซน์เนียงมันตุรินแต่อีลพื้นเล่นมอเตอร์ไซค์วับแม่มือถือไอ้อาจอข่าวดำกิมโยยที่เท่าเมนโทรศัพท์บนขมอยู่ท่าโบอาซีนูเกิร์กไทยรูปบานสดับ FM บานเด็กภาษาอังกฤษต้องด่า FM อย่างกับ Apple คือจะงาน Apple พอบานโทรศัพท์รวยปั๊มเล่นคอมพิวเตอร์ให้สนัยบานคอมพิวเตอร์สาวาตึดกี้ก็มาเล่นแชทเว็บไซต์โจลโปรแกรมเพิร์สหาเพื่อนกิ๊กพอบานปั๊บดะเบอร์โทรฮัลโหลเบิกเถิมจริบบุญแขโทรโมแม่เอ๋ยเนียงนอดอนเนื้อบานไปได้เฮยท่าแม่ตื่นตะมอสองมันพักพอนเลยนันไตเพิ่มตะบัดนี่แล้วแต่โกนกินสั่งแม่มันเล่นเรื่องเล่นแย่งมุกแม่มุกเอาโบตังกริบสดแม่เคยแสดงเรื่องดอกเคยปรังหมดเร่งพร้อมมุตะกิ๊กปรังหำบะก่อเก่งแต่น้องคนนี้เองเน้นวัดมาเดี๋ยวกินใหญ่เทตะโอเคโอเคโอ้ยโอเคในวัดนี้ปรังตัวเทียวเจริญ
យ៉ាងណាទៅផងអូខេនឹងតែឃើញប្រាំងត្មាក់ហៅ Hello please come here ប្រាំងគេក៏មកប្រហើយអត់ត្នេញមកនេននៅប្រទេសណាប្រាំងនោះអឺបាត់នេនទោះតម្លេះបើប្រាំងបើប្រាំងម៉ែអត់ត្នេញប្រហែលថាបាត់នេននោះតម្លេះ 2K ហើយជ្រាបតាមរួននេនទៅឃើញបើប្រាំងមិនអត់មិនប្រាំងគេទៅយកនិយាយដើមប្រាំងបន្តិចអាប្រាំងនោះក៏សម្បើមួយសម្បើមមើលទៅប្រពន្ធក៏យកមកអើយប៉ិនយីភ្លើងឆេះគល់ទាំងកអាដេញតែខ្លួនឯងខ្មៅទៅនៅដាក់អោក្រហមមើលទៅក៏ស្លាប់បើប៉ិនខ្មោចដល់តាមមនុស្សឯងក៏ត្នេញគេណោះថាមានប្រពន្ធហើយថាមានណាប្រពន្ធនោះស្លាប់បើប្រពន្ធណាប្រោបលេគេថាគេទៅប្រោល្អឡើងថាណៃល្អត្រាខ្មោចងៀតតែវាក៏ជាយមផងរាមានកូនក្មុំល្អធ្វើចិត្តនៅសប្ងៃបានតែប្តីផងអាឡេឡេដែលត្រេះរាមានកូនក្មុំរវាំងទុកលើយសាច់តែប្រាំងលើយសប្ងៃមានតែប្រាំងសតផងប្រាំងបានឆោបនឿល្អណាលេងតែផងកំរោសល់ពីស្រុកឯងឯងអើខ្លះតែផងលោកមិនមើលណានោះប្រាំងយួរម៉ែអោសប្ងៃក៏លើយនៅក្រមកែងដៃនិយាយអុយមិនបាននិយាយទៅគេក៏កង្ហោក៏ធ្វើចិត្តអានោះនិយាយដើមកូនក៏មិនបានមានតែកូននិយាយដើមម៉ែអោអញទៅពីកើតមកគេបានអុយអងពីលែពីអោទេចៅមឺតអុយយកមកពីណាយកមកពីដើមចេកម៉ែអោអុយហើយអត់ទោះយមកូនណាខ្លះម៉ែអោអុយក្បាលមរសាមនុស្សតោត្រាឬតប៉ះកាបតរួយចុះក្បាលមេអោអុយមូរសាមិនបាននេះចុះបើអុយក្របីនេះក្របីនឹងសល់មកតែក្បាលលបាក់ដេតរឹមច្រើនយំមនុស្សចេះច្រើនស្រីអផងចេះនិយាយសម្បើមណាលឹងនេះប្រាយគេថាខេរីឆ្លងផ្លូវគួនកើតមុនអោបានចៅពួរតាទឹកលិចចុងរស្មីត្រីក្រៀមសកាទឹកលិចចុងស្លាក្រពើហែលគូខេរីឆ្លងផ្លោកូនកើតមុនអោបានចៅពួរតាសំងាយកូនទៅមង្កទៅបានប្តីណាមង្កមើលបាត់ប្រជាជនស៊ីសកេតបានរណានៅគ្នាក្នុងយាយក្នុងតាចៅយាយអើយលោកមកបិណ្ឌបាតហើយបានដាក់បាតតាថ្ងៃនេះថ្ងៃសិលនេះបានចៅពួរមានយថានុមួយកូនគេទៅមកកោពីខែលប់មកវិញមិនចេះដាក់បាតតែមីនាងអើយតែកលោកមកប្រាប់ម៉ែផងនោះដាក់បាតចាយ៉ាងណានាងលោកមកហើយទេឡាយតែជិបកាតូននាងលោកមករយទេបែបៃបួនដងហោហេកមកថាលោកទៅមកឈួរងងដូចកែរយថាចកែរយនោះក្តៅដល់លោកក្លើបាត់អស់នាងទៅដាក់បាតដាក់ពីត្រាមុននេះម៉ែដាក់ពីក្បាលថាអាក្បាលថែវមិនប្រាប់ដាក់ពីក្បាលណាលោកក៏ថ្មីអាបាយក៏ឆេះបាយជប់វេដាក់លើក្បាលលោកជប់វេគោះក្បាលលោកក្លោកក្លោកជន់ទៅដល់អង្គសុថាយគឺនាងនាងនោះឆ្លាតគេថាគេក្រមវាងនាងថាលើបានដាក់បាតម៉ែក្លេឃើញចុះស្លាប់ហើយមកកូនអញបាបកម្មស្លាប់ហើយមកដាក់បាយលើ
ក្បាលលោករត់ទៅលោកគ្រូអើយអត់ទោសសូមអភ័យទោសផងកូនចៅមិនដេញប្រសាមួយដាក់បាទដូចក្បាលលោកសូមអភ័យទាញអាកន្ទុយក្បិនជូតក្បាលលោកម៉ែនៅបបជាកូនទៅទៀតនេះមនុស្សឋានថ្មីមិនដេញរឿងដេញរាវលើយថាអ្នកប្រាជ្ញាថាអោយមើលម៉ែមើលអោទឹកលិចចង់រសៃត្រីក្រៀមសកាទឹកលិចចង់ស្លាក្រពើហែលគូម៉ែអោមានความหวังមានความหวังយ៉ាងណាតែខែចែតទៅកូនមោខែចែតជ្រាបតែភាសាអ៊ូមោភាសាជ្រាបចូលភាសាមោចូលភាសាក៏ជ្រាបយីតាងានឆាងគូមោงานช้างก็จริบปีใหม่ก็จริบนอจำจอสรตมาอยู่กีมาดอลปื้อประสาทกีโทรศัพท์มาปรับแม่กีก็ล้อเวียตรุษจีนพ้องเรือผู้แทนพ้องเออนี่ห้ามบ้านเรือที่ร้อยเนาะเงินไม่มากาไม่ถูก สนอตะลูกม้านกินอามาดมเนี่ยปลอกกับบัตรโปสเตอร์เราปิงบวชมาดอลเปื้อประสาทกิโทเลยอัลโหลแม่นี่มาเนอะมาโม่เมืองก่อยแม่รับมาหวังรถบาดชบโกนเนี่ยสระเนี่ยแสะจึงเฮียนจึงจ่อแต่โกนใหญ่นี่กระบาลโมหมุนกระบาลรุ่ยไดไดรุ่ยจึงเกิดกระลือโกนด่ารถเข็นเกิดกระรุ่ยเท่ายายบานอ้อยรุ่ยเฮ้ยบานโกนโม่เมืองก่อยอ้อติดអាផងចេះច្រើនតើខ្លាំងណាស់យោតមាបើទៅស្រុកតមាតង់មើលរើកតង់ត្រឡស្រុកមិនកើន3ម៉ោងព្រឹកឬ4ម៉ោងព្រឹកមួយផងនេះមិនទាន់ក្រកអាផងមានរដាប់វាឃើញឯងបបវារត់ដាក់លើយរវាងមកវិញណាដល់ណារវាងណាស់សើណារញមានរៀនណាសើធ្វើការបងថ្ងៃពីរួយស្រួលគេថាថ្ងៃពីរួយស្រួលហើយមកធ្វើការបងថ្ងៃពីរួយនៅមួយយោម៉ាចែកស៊ីជក់មួយថាហោអត់ធ្វើការថ្ងៃពីរួយអមសុំរបងមិនយេយេមករដាប់ណាគេថាគីមានរដាប់មកណាប់ណារបងមិនយេយេគួយថាស៊ីในมือพ่อนี่มาระดับหนาโอ้ระดับมาส่งซีลูกจั่วใช้บอบอะไรไม่จ่อจรอนอยู่ยายแจ๊กเคยเรื่องมวยรับชนูจรดมาไงมารวยหาไปเนี่ยใบบวนบ้านใบรวยตอนปรึกกี้กระเต่าฮะเอาเหวี่ยงเงี้ยเลิกจรดทิ้งไฟมันกลากโลดิ้งสมองพอดกระดาวกระดาวอะไรถ้าเออสนมพอยยายเนี่ยยังปลัวตอนเต่าพอเงี้ยจรดรุ้งจ่าแสรกิเลียงสราหมดปีเสอะเนี่ยมามนุษย์เลยพลิกเลยอาศัยกลากระโหลมือตะเดอร์อบรมประใดโรดเผาอาตอนโต๊ะบองพอหลับมาวิ่งเริ่มเลยเดอร์กรอยประใดเริ่มรอยมุ่งไอ้เงี้ยทำอะไรอันนั้นไอ้ใจเป็นเงี้ยล้วนบามพ้นบามโกนอาตาแสดงภาษาบาลกุ้งมุกไอ้มันยัวก็ล้อมมุกอาสาลาระบาลปุ๊ดมุกไอ้ก็สนอมเนี่ยขโมยพลิกมัดเลยอาศัยกลากโล
អីអានោះក៏ចិត្តល្អដេញទៅនោះផងបើប៉ះយ៉ាងត្មាហោះហងល្អិតក្នុងភ្លឺរយអីដេញតែស៊ូនោះភ្លេចមាត់លើសាច់ច្រើនើផងប្រពន្ធចេះសំងាយគេនោះមិញទៅវត្តបែកញើនោះណែលោកបងឃើញអាខ្មោចមកនេះថាខ្មោចណាងម៉ូមានមែនណាដុតនេះនោះទេអូទិនងើបអុយវាអាខ្មោចណាប្តីញុំអូយមយ៉ាប់ហើយយមកើតដល់មនុស្សមិនត្រូវទៅយកប្តីខ្មោចយីលោកអារៈនេះក៏មិនសាទេថាទូដល់ឯងទេវយ៉ាអូកើតពីแม่ពីអ៊ំណែแม่អ៊ំនេះប្រកបកូនសម័យពីដើមគេចេះបង្កើបញ៉ៃព្រោះព្រួហូបបាយអង្គុយបាត់វិញកូនស្រីក្វែងអង្គុយចោះហងអាប៉ងឯងអង្គុយពេលនេនតៃបុសលោកមូលនេនអង្គុយមិនកើតអៀនលោកគ្រូមីវត្តសម័យសំខាន់គឺលើតាក្នុងឃ្លានអាដោះទៅច្រាស់ត្រាកាទៅទៅចុះអូនេះមករឿងលុយសំងៃរួចថាតែឯងចេះញ៉ៃតែប្រសាងក្រិតធ្វើតែឯងរៀនចប់កពស់សូមនឹងចាស់ពីដើមមិនទេនៅចាប់ពីដើមអារជើ50យកមហាត់10សលឹងអារគ្នា10នាក់កាច់ឈើមួយណែខីដងដៃក្វែកពោះក្វែកពោះដេញប្រាក់ត្រូវនេះលភិរសម័យសំងៃស្តាំង500ទីងកាតទូរស័ព្ទ200បាទឆ្លេកគ្រឿងខិតលេខបាទទៅឆ្លេកអើយកថាន300មកក្ដឿដឿប្រយបាទទីទូទីទូអីថាកត់ថ្មីខិតងិនก่อนไม่ต้องខីថនមក300តែเดี๋ยวผิดថាស្លាប់មើលទៅមុខមើលក៏យ៉ាងល្អផតអាល់បឺកអៃស្ទាយវាថាผู้หญิงสวยส่วนมากเลยจะโง่ត្រូវសិនវាមិនក៏ថាត្រូវសង្កេតមើលថាគេលោតលក់ខ្លួនญี่ปุ่นគេទៅមានផងមិនកងហត់បុកទៅផងល្អសុតហើយអូយ៉ាប់ហេតុចំណោះមាសនគរស្រណោមែអ៊ំมันមានความหมายแล้วแต่โกนสดใดก็แล้วแต่โกนเมียน้องเกิดสนอพนมมันเกิดทมอสังเกตมือโยมบ่พนมหน้ามันเมียนทมออันตรายเปรียบเพลงโมปั๊บแต่เกิดพนมบะปรุประสังกัดมันเงือบพรัวมันเมียนดำเชอมันเมียนทมอยึดพนมมันเกิดทมอสำนาวดอลอ่อยสำนาวดอลเวิร์ดមានតែវត្តมันមានលោកយោមសពថ្ងៃសាងតែវត្តมันសាងលោកសម័យសពថ្ងៃស្លាញ់តែវត្តតែมันស្លាញ់លោកតែភ្លេចគិតថាលោកនៅនេះសាងវត្តមានវត្តសាងលោកទៅត្រៃចេះតែដើមលោកលោកចេះលោកចោះលោកความក្មុំខ្លះក៏ความខ្លះទៅក្ដីមកផងឯងความរឿងឯងលោកគឺនិយាយមកម៉ាត់ទៅน้องเคยลูกกันโทรศัพท์แต่โทรความกระมมไว้ทากระมมจะมาความดอนไม้ทิศยิ่งก็โทรศัพท์ยิงเติมหลุนยิงเติมบ้านในสระน้ำมือจุยเติมฮัลโหลนิสวิทนาเนี่ยยัยพร่องหลับบ่อยเห็นจนก็เลยยิงมันเศร้าบ้านมือวัดจงงบประมาณกี่กับเต้าแตรเต้าตรอតែវត្តគឹមសៅអុយតែកើតស្រួយរត់រួកធិនបបាលឹងភ្នែកសល្អសឹមទាំងបានមកទេគេហាក់ខាស្រាទីតអេអត់បបានផឹកមកគ្រឹក
ក្វៃថាតែផើលើយតែក្លិនមិនបានប៉ះហាលើយសំងៃមានតែវត្តអត់ទូយ៉ាងវត្តត្របយើងមើលវត្តធំឡើងលោកតិចមិនថាតែវត្តណាទេយំធំតែវត្តសំងៃព្រោះអុយព្រោះយើងមិនចេះចិញ្ចឹមលោកសម័យពីដើមចូលភាសាគីមុនលោកទេម៉ាសិលមកអង្គម៉ាសិលមកអង្គអង្គណាមើលទៅស្នំជាងគេចាញ់ផ្សាមនុស្សចាស់រេរៃស្តាងាទៅទិញបាតពីងក្រត់មុនអើលោកគ្រូអ្នកយើងបនប្រើគេមានទេទៅអង្គុយស្ដាប់ទេរួយស្នេហកយកមកទេយាយតាស្ដាប់ផងលោកក៏មានកម្លាំងចិត្តនេះមួយទៀតផដលខែមៀខែប្រគុណខែចែមនុស្សចាស់ខ្លាចលោកសឹកមកតាំងតាំងមុនលោកមុនធ្វើអុយតែកសោតកែគ្រោះតែក្រែគ្រោះត្រេះតែតអាយុត្រោះនេះលោកឡាយតែគិតថារារឿងសោតកែគ្រោះឡើយមិនសើសម័យសម័យគឺតែមានកែគ្រោះគឺតែមានលោកសោតស្ដោះគ្រោះតអាយុមានទេយំនេះលោកធ្លាក់កាប៉លោកធ្លាក់កានៅទុយសើទៅបើមានកាធើមួយថ្ងៃមួយរយ8គ្រឿដឿចកពេណូបាយក៏មិនអត់អានេះអត់បាយរងាយឃ្លាននឹងស្លាប់ដេញម្លាំងដល់ព្រឹកអុយយ៉ាងត្មាត្មាឆាន់មួយថ្ងៃម្ណងសឹមតាំងខូបមួយវិញអឺប៉ះឯណាក៏ធរមានដូចគ្នាយោមើលមើលតាផានតឡាតស្រិនទេផាត់ភេទឆាវឆាវចៅឆាវអីបន់អុយតែព្រឹកពោព្រឹកអុយយោមទៅទីងលាវលើមានរត់ឆាតណាស់ដេចលើដេចគ្នាយើងចង់ចេះស្លាញ់វត្តស្លាញ់លោកស្លាញ់លោកយ៉ាងណាមួយមកវត្តក្វៃចាំមកតាំងថ្ងៃសិលលោកឆាន់រាល់ថ្ងៃមានលោកគ្រូមហាឆ្នាក់ឆាន់បាយតាំងថ្ងៃសិលទៅនោះអាថ្ងៃមិនសិលតែឆាន់ក្នុងស្រុកត្មាយោមកគេសូកស្រះបានថាស្នោអូយស្នោស្នោអូយយោគេសូកស្រះកលែបានត្រៃលំតិចណាស់ញុំថាក្នុងស្លោទៅវត្តមានថ្ងៃសិលថាមួយទេយោមត្មាឆាន់បាយតាំងថ្ងៃសិលថ្ងៃផ្សេងទៅអោដីអោគ្រូទៅទៅមើលចូលចិត្តខកព្រាមានបនមានទៀនអុយនឹងថតនំប៊ូនំនឹងលេតទៅថតតែតនយប់ចាំមុនលោកភេន10នាទីក៏មិនថតឲ្យលោកឆាន់ក្តៅក្តៅភួយប្រៅទេថតអាតនយប់មើលតែស្វត្តទួយលោកណាងហ៊ានហែកឆាន់ថាលោកមិនចេះអៀលវលឹងចិនរីងគេថារស់ស៊ីកពស់ប្រាំងរស់ស៊ីខ្លាំងចិនរស់ស៊ីជាពាករុំកទុយកបិនផងខ្មែររស់ស៊ីដដែលផងគួយរស់ស៊ីមិនប្រួយផងលាវរស់ស៊ីគុយទាវយូនរស់ស៊ីកបួនផងសេមរស់ស៊ីក្រេមក្រេមផងលោកក្រេមមិនកថាក្រេមមិនដឹងគេបានប្លាយោមទៅទៀតតណាំងកន្ទ្រឹមគេមកចាំលោកគេគួយមកចាំฮัลโหลวางอ่ะวางอมุนเด้อมื้อตีให้หน่อยเนาะได้กินน้องบ้านปลาเองก็มันดิ่งอามัดจํามันเร่งเฮยมันมีอะดอลโตบ้านปลาก็มันดิ่งติดบ่ตีตรอจัดคิดทาสนมแต่มันเคยรางวัลอย่างจินรีงจินรีงซึมทางจริงบ้านสลับโหยเทศสรอสราสราสอมันลูนตะโปกสตางปีถนอบบาดสรอยขมอยลังซึมบ้านจริงឯងតទឹកមកកែវនងបានអត់ទូតមលុស្លាបាក់ហៅរួគិងចេះងយទីព្រួយថាមកបន្ទូតហខាបាយ
ស្នេហ៍អាត្មាមិនទៅឆាន់ភេនទេចៅផាបទេខ្លាចគិហៈឆាន់ទៅអភិវឌ្ឍនេះគិហៈឆាន់ក្រៀមក្រៀមខាលីកេឬតា20000ខាស្រាឬតា20000ខាជ្រូកក៏30000ចុះខាលោក150000វាទៅថ្លៃនេះទៅគឺមានរឿងទៅយោមុនលោកទៅឆាន់ប្រពន្ធថាអើវាផ្គៀនលោកឡាស្នំអើលើតហេងទៅណាចុះដាក់សងលោកគ្រូ2000អើចុះលោកបលស័តមកអង1000ហងផ្គៀននោះច្រើនប្រុសព្រោះច្រើនខ្លោបាយទឹកក៏សិនយើងទេយើងមានតនិយៈអ្នកក្រអុយស្រងកក៏បានស្នំគេអុយលោកជួយច្រូតមកគ្នារួយណាហាបន្ទោលោកទីជួយច្រូតហងមកគ្នារួយថាទេវាមិនស្នំក្រែងគេញ៉ៃដើមឯប្រគៀនគៀនស្នំទគៀនឲ្យចោះអើបវិយាណាប្រគៀនម៉ែវម៉ង10000ទៅហងថាលោកណាគឺហ៊ាននៅរាប់ភឺហើយតែគ្នាណានេះយើងមិនចេះស្លាញ់លោកប្រគៀនតិចប្រគៀនច្រើនក្វែងញ៉ៃលោកលឺលោកក៏តែចេះអ៊ីលថាលោកមិនចេះអ៊ីលបងព្រោះណាតាជីរត់ផានមើងតាក៏អ៊ីលឡៃគ្នាអ៊ីលលោកលោកសពថ្ងៃបើព្រោះណាក៏ធ្វើខ្លួនកើនតើអាកណាលត្រានលេងធោសាអឡូច្រើនពួរយោមលេងអាកណាលត្រានពេលខ្លាចគីមិនដេញថាមានធោសាញ៉ៃអាពេញត្រង់អើអាប៉ុណោះមិនផទៅទីញបើទីញវិញអាពេញត្រានទៅលោកធ្វើអុយចុះណែនស្រកគីមើលឃើញចុះថាលោកដាច់គ្នាទាំងអស់វាមិនដាច់ទេយោមបើមើលអញ្ចឹងបើស្រកណាមានចោមួយតង់មើលថាចោទាំងអស់ប្រឹងវាមិនដាច់គ្នាលោកជាក៏មានយ៉ាងលោកចូលបរិវាសកម្មនេះបើលោកមិនជាលោកមិនមោទេរឿងអុយមនុស្សឲ្យគេបង្ខាប់យ៉ានោះ4ធុំឲ្យដេកវ័យ4ដាស់ក្ររាមក្រកធ្វើទូធ្វើទូមផោទៀតអុយដើរចុងក្រុមបន្តិចក៏អុយអង្គុយភាវនេះអាតនយោមកក៏គ្រឹកមនុស្សឯងសូថាលោកមនីលបោអ៊ីលយោមកច្រើននឹងធ្វើទូថាសូតអ៊ីទីពីសូទៀតសូត្រទៅអុយធ្វើទូមុនអោយយោមមានសូត្រដោយចិត្តជាអុយអាគ្នាអ៊ីលផងស្អប់ផងមែនលោកកំពេះមកធ្វើទូអញតែក៏សូត្រង្ហកណែទីពីចូលបកវ៉ាដាក់អារម្មណ៍គ្រៀតទៅណាយោអាសាច់ក្តីខឹងណាសូត្របញ្ជូទីពីសូបកវ៉ាអរហង្សសំអមេតាខឹងទាំងអស់ដាក់ទៅណែយោមឃើញទូមុនលោកក៏តាំងតាត្នើមយោទៅទៀះគ្នាលាំស្លាប់ពីផ្ទះណាផទៅមុនទៅប្តីប្រពន្ធឆ្លោះប្រកែកហេប្រកាប្រអើយប្រលោកសោតខឹងសោតខឹងនៅកងហោអាសាច់ក្តីខឹងទីពីសោបកវ៉ាមានតែសោតទីពីសោបកវ៉ាអរហង្សាវាព្រោះអាយទៅថាយទៅងួតវាក៏ស្នំក៏លោកយកតែអាសាច់ក្តីមេត្តាដាក់ចាសោតកងហោយកដេញដាក់បណាសាអាចារ្យកម្មឡើយយោមទៅយោយោមយោមយោទៅផក្រាបកម្មធានលោកទៅបបន្ត្រាខ្លាមែត្រូតបាទនេះឆាន់សល់ប៉ុនក៏ដៃប៉ុណ្ណោះឯងអូននេះសូនហាមស្លាប់បែតអាចារ្យកម្មលើពេញប៊ឺតស្មារតោបរិវាសកម្មនៅផាត់យាផាត់យាមនៅត្រើនមកពេលបាទរួចស្នេហ៍គីមកពីក្រោយមកពីក្រោយបបអាចារ្យកម្មវាប្រកាសថែវ1ថឹង3រាប់បាទយោមរួយបើនឹងថាឆាន់លឿនហើយចាំធ្វើធួតខ្ញុំមិនអោណាមិនមានបញ្ហាខ្ញុំសั่งអើបើកបាត3ថែវគេក៏ដាក់ពេញប៊ឹប
អាភុំសាំងសាំងរួចវាទៅបាត់លោកណែនោះអានេះមិនសាំងឆានរួយនិមន្តเปิดฝาบาทเพราะผู้ที่สั่งไปแล้วถ้านะเบิกปั๊บก็ปิ้งบึบโอ้ท่านทำไมฉันเหลือมากมายขนาดนี้เนี่ยท่าไอ้ผมมันไม่เท่าไรหรอกเพื่อนผมน่ะสิท่าใบแถวเนาะต้องออกมือตะโซดดะปนาซาอาจารย์กำลังไม่ใช่จ้าลูกมันเองข้างบ่ปันบอลขโมยเลยแม่มวนลูกตะโซดตวาตะปีไทยตรองพิเพนเพนรุ้ยกุยจำจำรนายจำประธานตะปีสิบเอ็ดโมงไอ้ลุงกุยจำประธานหมอบุญโมงดะปนาซาลังขโมยมันเลิงสวรรค์มวยระมวยระบาลทรมันกำมวยเล่าจำอาระบาลประธานอาบาดกุกนะมุตตะดะปนาซาลังเลิศลับตัวเลยนายจำประธานประธานรอดดะตะบงกุยโปตัวดอกดะไม้จันลอบวิ่งตะลุกยังกุยตะพี่ปรำโมงអាចជុកកន្តោយ៉ាអាចនោមកន្តោយ៉ាអូគេទៅយ៉ាងក្នុងវត្តអុយក្នុងដោះចំពោះថាលោកមិនសន្រោមក៏ធន់នោះត្រោះមួយរួយរៀបង่ายឆៃខ្លងទីជិងវាផតបានខាអូខ្លះទង្គួយចុះមែនណាทํางานล่วงเวลาមានអាបុណ្យនេះគិតថាអីមកលោកនេះមានរាស្រូលប៉ុនលោកទេហើយក៏ថាចាអាមើទៅស៊ីបាយប្រទេសយោមគេថែមស្តាងឯងស៊ីបាយមាត់ស្តាងតែលោកស៊ីបាយបានស្តាងរងាចឯងគេថាអុយធម្មាធម្មាបានទៀតអូអរឯងផងឯងមនុស្សចេះបានต้องរស់វិធីការគេថាធ្វើយ៉ាងណាអរស់ស៊ីយ៉ាងលោកតែធ្វើយ៉ាងណាតោះត្រួតបូតបូឯណាអរឯងមានរាមមានស្តាងបូយីអាគឺទិយាអើយនោះទាំងអញគេថាគេក៏តោណតោតលុយចំពោះតាមវត្តលុយចំពោះតាមវត្តបាប់តោគណនិតកោក្នុងទ្រពាំងក៏បានគេដាក់យ៉ាងណារែអញដាក់ទៅស្នំអើអរែអីសតចាវានលឹងថាគេដាក់យេអរែមកដាក់អញ្ចេចបរាគីមុំមុនអាបានអុយសូតអ៊ីអរែអូបន្ទិនមិនថារឿងសូតបន្ទិនផងមានរណាងឹបพ่อใหญ่พ่อน้องเองตะเท่านูเพิ่มตลอดโอ้ลูกทุดงมาดอลเฮยท่าหลังพูนอ่องพ่อจี้เลยวดกระร่างโอ้ยร่างรัวลูกโซนี้ใหญ่เกิดโคตรไม่หนีนะม่วนจอบได้ประคุณอ่องมาจ่าตัวโปรโยมพองจอบได้ท่าสดเจ้าตมารับมันเตือนบานเตโยมตมาปลีวิเวกฐานเตสงกรวดตมาดองตัวจอลูกครูเอ้ยអើយ៉ាងណាលោកអោលោកបងសង្គ្រោះយោមទៅវិធានណាយោមគេក៏ទៅវិញបាត់តាបានលោកឯនេះគិតច្រើនលើ4នាក់ឯនេះអាបានអុយទៅសូតអុយគេអារបាលចិត្តរាពីអាទឹកតប៊ូមាញ់ណែងអាមានធរមកពីណាអើគេថានៅលាច្រើនណារែងគេថានេះទឹកតបេបីណែសូតលោក6ម៉ោងងាយទោះត្រួតធរត្រួតណាអើតាំងខុនតាំងទៅ5ម៉ោងកន្លះមកបញ្ចូលធរនេះឯនេះគេថាគេក៏បែកបាក់គ្នាដល់មួយទុយដបងដល់តោដល់តោទៅលើគេអរជើគ្រូក្រាគ្រូក្រាអញបានហើយលោកវិញហើយប្រដេះគេចាំអាគ្រូក្រាម៉ងគេទៅទឹះកើតទៅប៉ះអាជ្រូកព្រេដេកក្នុងត្លោកនៅវិរៀលើគ្រុំទាំងគ្រុំទាំងយ៉ាងហើយអញបានហើយគេថាវាប៉ុនគេចូលគ្រូក្រាគ្រុំគ្រៀងអាម្នាក់ទៅទឹះលិច
ដល់លំថាញ់នោះដល់លៀបញ្ចូលធរលាបានធរទៅឃើញរីមានងឹបឃើញស្នែងកញ្ច្រាំងច្រាំងត្រូវឲ្យបានហើយនេះស្នែងវានេះថាស្នេហ៍អាបនក្មួយប្រងគេវៃមហោរីវៃតពន់ពុងបងពុងបងអាមនេះគេបានទៅបញ្ចូលធរគ្នាផលទៅដល់ញៀតទៅបានបញ្ចូលត្រូវទៅសូត្រលើផតោបាប់យោមគេក៏ដែរម៉ាយ៉ាងផន្តេវិសុងវិសុងអង្គទី1គេហុចភេទទៅអង្គទី2ទុតិយំពីម៉ាយ៉ាងអង្គទី2ហុចទៅអង្គទី3បាប់អង្គុយក្រោយគេទី4ស្លឹងអោយតាណាហុចមួយតបអាស្លប់រេះស្រេកាប្លោមនៅទី3នៃមើលតតាំងណមោអាឡាអាឡាញ់លើយអមតសិល5បាណាគឺទៅត្រូវលេងតពីសុរាមេទៅចប់បាណាយោមថាលោកគ្រូមិនក៏ឲ្យសិលបញ្ចាចេះអានេះបោខ្លាំងលោកធុដងធ្វើឲ្យតង់ប្លែកប្រែករួចគេក៏ដាក់ណប្រមាចលោកាវិបតិសហម្បតិចប់បាគេក៏តាំងណមោគេក៏លេងណែអង្គទាំងគ្រូក្រាអង្គទាំងគ្រុងគ្រៀងអង្គទី3កញ្ច្រាំងស្រែងទៅមានអង្គទី4ពងខំពងខំណាវាគួយតែញក់ណោគ្រូក្រាក់គ្រងគ្រឹងកញ្ច្រាំងស្រែឬកំពងក្រឹមពងពងទូអាក់ទូក្រាក់គ្រងគ្រឹងកញ្ច្រាំងស្រែឬកំពងក្រឹមពងក្រឹមគ្រូក្រាក់ទូអូត្រឡប់ទៅលេងយកក្រក្រឹមក្រាវផលរួចបាត់ទៅយកគេក្រថានេះហើយលោកតាមរួតទឹកតាបានមេអើអើយប្រកែខ្លាំងម្លេះនេះសូតមិនដេចរណាទៅស្ដេចរណាណោក៏គ្រូក្រាក់គ្រងគ្រឹងចុះចេះអ្នកក៏យោមណាគេដេញរឿងក៏ស្អប់លោកអ្នកលោកជីជាយោមមិនណាប់ធឺទៅនៅសប្ដងបើលោកណាចេះកោះដើមឈើនេះដេញរួតរួផងលោកណាខ្លះត្រឡប់ចាប់ទាំងគួងបងអកស្រាមកតែទាំងគួងងឹបតែណាយ៉នលោកនេះក៏ច្រើនលើយវាគួយសឿមអ្នកក៏មនុស្សផាន់ម៉ៃវាចូលមកលោកនេះមិនសូវមានបួសបុះប្រមាណថ្ងៃ10ថ្ងៃ5ថ្ងៃ6ថ្ងៃកសិ10ថ្ងៃកសិណែក៏មានទៅវត្តនេះភ្នំក៏ថ្មស្រីល្អមក៏ប្រៃហាំចប់ហើយហាំចប់ចប់ទាំងនេះហើយក៏ទ្រស៊ីមុខទៀតមកការពីការស៊ីមកផ្លោគឺរស់មកយោមធ្វើស្រែផងក៏សាងផងចឹងមានខាភ្លើងចុះលោកមានអុយតាខកក្នុងមានលេខញ៉ោមឲ្យប៉ាយោមថាជ្រើកលោកអីលោកផលោកតាទីមួយថ្ងៃលើតែ3 4ពឿនលេតអីលេតតែខក្នុងមួយមានទីស្លីលេប្រាប់តែយោមប្រដាប់ស្មាមកលីខក្នុងទេ Pampers ចប់លើស្រីល្អមិនកើតប្តីសិលឡងធរជាតែមនុស្សមិនយល់ទៅបប្រតិបត្តិក្នុងព្រះពុទ្ធសាសនាចង្អល់ឲ្យឃើញថាបើចង់ឲ្យមនុស្សស្រឡាញ់ធ្វើណាសង្ឃវត្ថុសីអោយទៀនយាយព្រោះធ្វើខ្លួនឯកប្រយោជន៍ចេះដាក់ខ្លួនខានគឺការឲ្យចេះអោយគេអោយអុយអោយមហោបអោយហាអោយនេះក៏សតអត់ក្រជួយលឿបែងប៉ាន់ស៊ឹងកាន់លក្ខកាន់គឺគូនគ្នាទិយៈវាចាអោយគេឲ្យនិយាយកតោះងោះគេមិនលៀបហឺស៊ីទៅស្បាត់មកគេយួរច្រំទៅលៀបមិនចោះទេយ៉ាងកមេអោចាំកូនចៅនិយាយព្រោះតែបន្ទោះទឹកប្រក់ទៅចឹងឯងបកូនចៅញ៉ែកន្តោះអស់ចង់ស្លោះអរោះឲ្យមនត់ញ៉ែព្រោះអហូបទៅនៅបកូនចៅញ៉ែព្រោះញ៉ែមិនអោញឹមផងដេញតាគីកុហកទេអោ
ដេញអុយម៉ែមើលកូនញុំហៅរស់តែយាយយាយដាំបាយបានចង្អាញ់ស្លបានចង្អាញ់យាយក៏ញញឹមចង់ចិញ្ចឹមក្បាលហងរស់យ៉ាមិនដេញគេបញ្ឆោតឲ្យចិញ្ចឹមចៅយាយព្រោះនេះឆោតមិនក៏ត្រូវលីគេគេជួលកើតសែនមិនក៏ត្រូវគេមើលគេយំតាមព្រោះវិញយាយព្រោះគុណម៉ែគេថាណាម៉ែបង្កើតវិញក៏ឡាម៉ែក៏ទួរទៅប្រោះឯងវត្តនងមករួយពីររួយលប់មកទៀងមុខផងងីស៊ីបាយទីផងញ៉ៃព្រោះធ្វើខ្លួននេះក៏ប្រយោជន៍ធ្វើឯណាក៏មកបនមកទៀងធ្វើខ្លួនយ៉ាងណាដាក់ខ្លួនឲ្យម៉ាក់សុំក៏ផ្ឆាយក៏កណាំងក៏ស្រុកធ្វើយ៉ាងណានេះស្នេហ៍បថាបើចង់ឲ្យល្អលោកព្រះលោកថាមួយខន្តិចេះអត់ធន់ពីសរចៈความស្ងៀមបើចង់កើបមនុស្សជាលោកព្រះលោកអ្នកណាំទៀតថាឲ្យដេញគុណហើយឲ្យចេះស្នងគុណបុព្វការីរូបគុណភូមិឧបការៈគុណមកក่อนកតញ្ញូកតវេទិដេញគុណហើយស្នងគុណនេះមនុស្សជានេះប្រោតែយងមិនឃើញសូវយួរដេញយោដេញតែម៉ែអោមានគុណដេញតែគ្រប់គ្នាចោះច្រោតរួយគឺដល់ស្រោតអោយម៉ែផងមកកោបងផងនោះដកទៅរោងស៊ីស្រោតអាត្មាប៉ះគួនថាឡើងច្អកទីងមកសាយអោយកូនកូនទៅចំណាំ3ពឿនថាកូនឯងលេវលេវអាកាត់បានតរណារៃតែមកសាយមួយទ្រសាមនោយុទ្ធចំណាំកូនតៃបើខ្មាតលេវអោលេវចឹងខ្មាតអញលេវយ៉ាងណាយីមកអោស្រោលកើសែនអោយុទ្ធចំណាំខ្លាំងឃើញនិយាយថាអូត្រូវសន្ធានោះទៀតនេះហេនទីណោះធរនេះយោទៅប្រព្រឹត្តបប្រតិបត្តិវាក្នុងកើបលឺល្អផងហេងហេនទីណោះយោមតនត្រែកើ11នាឡិកាលោកឯចាន់រួចយូរប្រឹងហើយក៏យោតាប៉ណេះទៅចោះអរគុណកំណាន់សងប់ដុនសមើក៏ដល់កំណាន់រួមធ្វើបនក៏នាយកអបតគឺនាយកឆ្នាណាំស្គូលនៃអាត្មាព្រិចឆ្នាផាន់ចន្ទុណាផាន់អូណាំស្គូលព្រោះទៀតក៏មានភ័យយ៉ាងភ័យប៊ុនតើមយោមយុផាយោមប៊ុនណាយោមសុផុតយោមជៀបយោមសំរួមយោមសុប្រសិនយោមប្រយ័តយោមឆនយោមប្រយោជន៍យោមសុភិនអេវាន់នំនិស្រោនិស្រែមុធើបនបរិវាសកម្មព្រោះរាជាយោមគ្រប់គ្នាតែបានមកកំពុងចាត់លោកសង្ឃអង្គនេះដោយចម្ពោះលោកគ្រូចាវាតយោមមកធ្វើបនចិត្តលោកក៏មានកំពុងចាត់នងចាត់កិច្ចកម្មប្រសាសនាតទៅទៀតសូមអនុភាពសន្បនកុសលយិតយោមពុទ្ធបរិញ្ញេះក៏អោយប្រសពអាយុវណ្ណៈសុខផលៈបតិភាណតនសានសម្បត្តិវិបត្តិមង្គលសម្បូរណ៍ពូនផលាភជត់សរសើរបានជីចែងស្ដែងមោសំគូកកាវលីសូមសម្បត្តិប្រចប់ការបញ្ញាយធរដោយអំពីលនេះឯងឡើយងងកាទៅជប់តាមអបបានព្រះតាអះប្រយទឹកណាយោមណាប្រយទៅចាប់ស្គយពីខូចនិស័យโอ้พระราโสยะภาวนีโยธี
ตอนตะเวนบาดนี้เคลียร์
បានបានរួមអង្គុយត្រែឃើញទៅឃ្លានអូផតវលីអាយុហើយតែក៏អត់តនដូរមកពីណោដេចតែចងាញ់ផងមកដល់បនយ៉ាបាទគៀតឯតែស្នំជាងឯងវាខុសគ្នាទៅយោយោមុននឹងមកយោមបានបាយពីព្រឹកចលូកអត់តពីម្សិលលងក៏ពោះក្រោចក្រោចពណ្ណាដើរទៅបានបាទផងយោមយ៉ាប់ដែលទៅលោកទៅបែនបាល់ក៏ដាក់ណាមាន់ភឿនដាក់កទីមសល់ឬតែឆាវលីងបាយណាឯងថាតើគេបានតផាត់តខូឃ្លានតែឯងលាំស្លាប់តែរឿងការធ្វើបន់នេះក៏រឿងសំខាន់យើងត្រូវឲ្យការស្នាប់ស្រុនលោកសង្ឃអង្គមានមានជីវិតនៅបានព្រោះយោមបើយោមមិនមកលោកក៏បបមិនថាទេវត្តណាទេយោមគ្រប់វត្តព្រះសម័យសម្ងៃយើងបែខ្នងឲ្យវត្តបែមុខទៅចូលបនផ្សេងអាបនផ្សេងយើងក្តេញខ្លួនឯងណោសម័យសម្ងៃខោធម្មមនុស្សພັນໃໝ່មនុស្សພັນໃໝ່មានរឿងស្ដីគិកគេថាចោគិកដឹកណែវវ័យរុនសេងវ័យជិនណបាវគ្នានេះចេះណាញ៉ែនេះចោះគ្នាវ៉ៃរុនធ្វើវើជីនប៉ាវនិយាយចឹងណាលុយចាំនេះធ្វើវើជីនស្ដីបើថាសកន់ដេញហើយមនុស្សພັນໃໝ່មនុស្សພັນໃໝ່ไม่สนใจเรื่องศาสนามันสนจัดเรื่องวัดวาอารามมันสนจัดเรื่องเซลมันสนจัดเรื่องธรเรื่องวัดเรื่องวาเรื่องสันมนุษย์จ้ะចង្ងឹបរលឆ្នាំរើសតែមនុស្សចាស់បងកូនក្មេងក៏តែចេះងឹបដល់មុនលោកទៅទេថាក្មេងខ្វៃអោយទេថយថាអែងកចលទៅក្រែលសົບទៅអោយអែងទេតែបនមនុស្សចាស់ត្មាតាទេយោមបនខ្មោចកូនកាតាទេបើគេមុនណាតែរឿងខាខ្លួនតង់យាយនេះទៀតមករឿងណើខ្លាញ់ថ្លៃរួចតែខ្លាញ់ថ្លៃយោពីដើមមិនចូលសួមមកដុំសំថ្ងៃឡើងបៃដុំហើយតែលោកដែលដែលគឺសោតមករួយមករួយដែលដែលតែថ្ងៃនេះហើយមហាឆ្នាក់កណាលើករខាយនឺមិនវៃរខាទេតែបើអេវាំងកលាយដេញផងតែខ្លាញ់វាថ្លៃណាស់ហាមនុស្សយុគພັນໃໝ່ມັນសោសនចិត្តរឿងវត្តរឿងវាតែនិកប្រាជ្ញព្រមបរានគេឃើញញ៉ៃទុកយមគេឃើញញ៉ៃទុកថាសម័យតតោទីងគួយនឹងកើតជាមាសនឹងកើតស្រណោភ្នំមិនកើតថ្មស្រីល្អមិនកើតប្តីទេអាក្រោយបើមិនកើតប្តីក៏មកបានសនใจเบอร์โทมีนะฮะกิ๊กไม่กิ๊กเวอร์จินไม่เวอร์จินเดี๋ยวลูเองนึกจ้าใหญ่ตุกติงกุ้ยนังเกิดเจียเมียนังเกิดสนอพนุ่มมันเกิดหมอใส่ล้อมเกิดปะใดไม่กระเตรานึกจ้าใหญ่ตุกจ้อเวียพ่อกึดจมแสดงกระเมงสอบไงอ่ะมนุษย์พันใหม่นี่กี่เท่าจื้อจ้าบ้าจึงតែเจอគ្នាយើងមីគិកស្រួលស្រួលណែមានគិករារភារយាយអញ្ចឹងចៅទៅដើមមិនគេឃើញនិយាយអាយុប្លាហើយបានស្រោចច្រើនប្លាឆ្នាំនេះ
សម័យសម្ងៃគេឃើញយ៉ាងណាយាយបានចៅប្រមាណហើយថាឃ្វាលចៅអាជីពចិញ្ចឹមចៅទាំងគួយនឹងកើតជាស្រីនឹងកើតប្រុសប្រុសនឹងកើតស្រីវាច្រឡំសម័យពីដើមប្រុសលេខខជាងក្លែងដើអូយដើស្រីលេខសម្ពត់លេខសោតហូលសម័យសម្ងៃយោមគឺប្រុសគឺឃើញប្រុសលេខខជាងក្លែងហើយទៅអ៊ីលមានតែផងស្រីលេខក្លែងក្លែងឡើងប្រផុតប្រភើយតមកចូលមើងកលាភេទជិបវ៉ៃដែងសូវហ៊ានមើលទេគេជិបវ៉ៃដែងនៅក្នុងឯងនៅក្នេដាក់ភ្នែកទៅដល់ថុតសនិយមក្លឹកបើតមើលរឿយៗក៏ចាត់បែកទុររែកគ្នាណ៎ឯងគេថាណាំយត់លងហ៊ានហ៊ានយ៉ាងក្រន់មួយចៃប្រាក់អន់អន់ចេះធន់ណ៎យ៉ាងងាយវាត្រឡប់នេះមកយោត្រឡប់គ្នាខ្នាតណាខ្នាតប្រុសសែននឹងប្រុសរន្ទាំងបាញ់លងរត់លឿនស្លែងធូនប្រគនឆៃពងតាគិនលៀងបាប់អួយផនបាវអវាមានចៅសាវណាតែចៅបាវនឹងចៅបាវនេះគេអោយធើបគ្នាទៀតអានិយុគគេអោយធើបបើរន្ទាបាញ់ភររបែកអានិអាណាតុជីនតុខ្មែរទៅប្រុសខ្មែរអើលឹងច្នាប់វាត្រឡប់នេះមកសោកងាយប្រុសទុកសក់វែងស្រីសក់ក្រៃនេះវាច្រឡំតែយោតែគេឆោបគេថាผู้ชายผมสวยតមកឃើញអ្នករងមួយមុខយ៉ាងសັບរើដតខ្មោចវងឯណាមអីក្បួនទៅក្នុងផាត់យាហ្វេស្ទីវលគេផងសិលមើលទៅមុខគេតមកថាប្រមមានអានិកតើមកប្រយ៉ាងឯងទៀតយោមើលជានៅវងឯណាមានអាមួយមុខយ៉ាងសັບរើដតតខ្មោចប្រអាណាប្រយីតមកបប្របណលៀបបៃកនងឹបទៅពីទូចស្រីនងកើប្រុសមេកត្រូវអញ្ចោះត្រឡោនងរត់រួបក្របីស្រីរត់រួបប្រុសសម័យវាដើមរាមានកូនស្រីប៉ិនមានសួរមុខផ្ទះសម័យឈុតផ្លាក់នៅដេកគេស្រីផ្លាក់ម៉ែអើយខាខំនៅដល់ទៅសើបមានខាខំព្យូទ័រយមខំផខំធាវម៉ែក្មួយត្មាយោមអើយកូនជារៀនម.សងគេទិញខំឲ្យកូនពេលដល់ម៉ែកូនតែប្រហែលម.សាយនាងមិនទៅរៀនទេអ៊ីលភឿនលេងម.ទសាយវ៉ាប់ម៉ែមើលធឺអ្នកអាចោខៅដាំគេយោយគេថាមានទៅទូរស័ព្ទអនខ្មោចនិយាយថាបោអាស៊ីនៅក្រខៃរូបបានស្ដាប់ FM បានទេអបសាងគេត້ອງដាក់ FM យ៉ាងក Apple គេទៅឆ្ងាញ់ Apple ចេះផោបានអាទូរស័ព្ទរួចប៉ាំលេងកុំព្យូទ័រហើយស្នេះបានកុំព្យូទ័រសៅអាទឹកគេក៏មកលេងនេះ chat website ចូល program plus หาเพื่อนกิ๊กพอบานปั๊บดะเบอร์โทรฮัลโหลเบิกถิ่มจริบ4แขโทรมอแม่เอ้ยนางนอดอนเนอบานปไดเฮยทาแม่ตึดตะมอ2มันพักพ่นลุยนั้นไตเพิ่มตะบัดนี่แล้วแต่กูนกินสั่งแม่มนิ่งเรื่องเล่นแย่งมุกแม่มุกเอาบ่ตังกริดสดแม่เคยตะเด็งเรื่อง
ដល់ឃើញប្រាំងមកត្រេងផ្លោមកតែគិចប្រាំងហាំបាក់កកេងទៅក្នុងគ្នាឯងនេនវត្តមាយកគ្នាគេថាអូខេអូខេអូយអូខេនៅវត្តនេះប្រាំងទៅធាវច្រើនយ៉ាងណាទៅផងអូខេនេះតែឃើញប្រាំងតមកក៏ហៅ Hello please come here ប្រាំងគេក៏មកប្រហើយអត់ត្នេញមកនេននៅប្រទេសណាប្រាំងនោះអូបាត់នេនព្រោះតម្លេះបើប្រាំងបើប្រាំងម៉ែអត់ត្នេញប្រហើយថាបាត់នេននោះតម្លេះ2ខែហើយជ្រាបតាមរូននេនទៅឃើញបើប្រាំងងនោមមិនប្រាំងគេទៅយំញ៉ៃដើមប្រាំងបន្តិចអាប្រាំងនោះក៏សម្បើមួយសម្បើមមើលទៅប្រពន្ធក៏យោមអើយប៉ិនយីភ្លើងឆេះគល់ទាំងកអាដេញតែខ្លួនឯងខ្មៅធ្នើមដាក់អោក្រហមមើលទៅក៏ស្លាប់បើប៉ិនខ្មោចដល់តាមមនុស្សឯងក៏ត្នេញគេណោះថាមានប្រពន្ធហើយក៏មានណាប្រពន្ធនោះស្លាប់បើប្រពន្ធណាប្រោបលេគេថាគេទៅប្រោល្អលើកថាតែល្អត្រាខ្មោចងៀបតែវាក៏ជាយមផងរាមានកូនក្មុំល្អធ្វើចិត្តនៅសប្ងៃបានតែប្តីផងអាឡេឡេដែលត្រេះរាមានកូនក្មុំរវាំងទុកលើយសាច់តែប្រាំងលើយសប្ងៃមានតែប្រាំងសតផងប្រាំងបានឈប់នឹងល្អណាលេងតែផងកំរោសល់ពីស្រុកឯងឯងអើខ្លះតែផងលោកមិនមើលណានោះប្រាំងយួរម៉ែអោសប្ងៃក៏លើយនៅក្រមកែងដៃយាយអុយមិនបានយាយតូចគីក៏កង្ហោក៏ធ្វើចិត្តអានោះយាយដើមកូនក៏មិនបានមានតែកូនយាយដើមម៉ែអោអញទៅពីកើតមកគីបានអីហងពីម៉ែពីអោទេចៅមាត់អយុមកពីណាយុមកពីដើមចេកម៉ែអោអុយហើយអត់ទូយមកូនណាខ្លះម៉ែអោអុយក្បាលមរសាមនុស្សតោត្រាឬតប៉ះកាបតរួយចុះក្បាលមេអោអុយមូរសាមិនបាននេះចុះបើអុយក្របីនេះក្របីនឹងសល់មកតែក្បាលលបាក់ដេតរឹមច្រើនយំមនុស្សចេះច្រើនស្រែអផងចេះញ៉ៃសម្បើមនោះលឹងនេះប្រាយគេថាខេរីឆ្លងផ្លូវគួនកើតមុនអោបានចៅពួរតាទឹកលិចចុងរស្មីត្រីក្រៀមសកាទឹកលិចចុងស្លាក្រពើហែលគូខេរីឆ្លងផ្លោកូនកើតមុនអោបានចៅពួរតាសំងៃកូនទៅមង្កទៅបានប្តីណាមង្កមើលបាត់ប្រជាជនស៊ីសកេតបានរណានៅគ្នានឹងយាយនឹងតាចៅយាយអើយលោកមកមានបាទហើយបានដាក់បាទតាថ្ងៃនេះថ្ងៃសិលនេះបានចៅពួរមានយថានោះមួយកូនគេទៅមកកោពីខែឡប់មកវិញមិនចេះដាក់បាទតែមីនាងអើយតែកលោកមកប្រាប់ម៉ែផងនោះដាក់បាទចាយ៉ាងណានាងលោកមកហើយទេឡាយតែជិបកាតូននាងលោកមករើយទេបែបៃបួនដងហោហេកមកថាលោកទៅមកឈួរងងឆ្កែរុយថាចកែរុយនោះក្តៅដល់លោកក្លឹកបាត់អស់នាងទៅដាក់បាទដាក់ពីត្រាមុននេះម៉ែដាក់ពីក្បាលថាអាក្បាលថែវមិនប្រាប់ដាក់ពីក្បាលណាលោកក៏ថ្មី
អាបាយក៏ឆេះបាយជប់វេដាក់លើក្បាលលោកជប់វេគោះក្បាលលោកក្លោកក្លោកជន់ទៅដល់អង្គសុថាយគឺនាមនាមនោះឆ្លាតគេថាគេក្រមវាងនាងថាលើបានដាក់បានម៉ែក្លេកឃើញចុះស្លាប់អើយមកកូនអញបាបកម្មស្លាប់អើយមកដាក់បាយលើក្បាលលោករត់ទៅលោកគ្រូអើយអត់ទោសសូមអភ័យទោសផងកូនចៅមិនដេញប្រសាមកដាក់បាបលើក្បាលលោកសូមអភ័យទាញអាកទុយកបិនទូតក្បាលលោកម៉ែនៅបោកជាកូនទៅទៀតនេះមនុស្សឋានថ្មីមិនដេញរឿងដេញរាវលើយថាអ្នកប្រាជ្ញាថាអោយមើម៉ែមើអោទឹកលិចចុងរស័យត្រីក្រៀមសកាទឹកលិចចុងស្លាក្រពើហែលគូម៉ែអោមានความหวังមានความหวังយ៉ាងណាតែខែចែតទៅកូនមោខែចែតជ្រាបតែភាសាអ៊ូមោភាសាជ្រាបចូលភាសាមោចូលភាសាក៏ជ្រាបយីតាងានឆាងគូមោងានឆាងក៏ជ្រាបពីម៉ៃក៏ជ្រាបនៅចាំចោស្រុកត្មាយគេមកដល់អំពើប្រាសាទគេធរស័ព្ទមកប្រាប់ម៉ែគេក៏លោវាត្រុតជីនផងរើសពូថែនផងអើនេះហាំបានរើសទៀតហើយណោះเงินไม่มากาไม่ถูกสนอตะลูกมากินน่ะมาดมเนี่ยปลอกกระบัดโปสเตอร์ละเป็นบวชมาดอลอำเภอประสาทคิดโทเลยอัลโหลแม่นี่มาเนี่ยมาโม่เมืองก่อเอ้ยแม่รับมาหลองรถบาดชบកូនអ្នកស្រុកអ្នកស្រែជាងហ៊ានជើងចោះតែកូនយាយនេះក្បាលមកមុនក្បាលរួចដៃដៃរួចជើងកើតក៏លើកូនដាក់រត់ខិនកើតក៏រុញទៅយាយបានអុយរុញយាយបានកូនវោវិមើងកោអោទៀតអាផងចេះច្រើនតើខ្លាំងណាស់យោត្មាបើទៅស្រុកត្មាតង់មើលរើកតង់ត្រឡស្រុកមិនកើន3ម៉ោងព្រឹកឬ4ម៉ោងព្រឹកមួយផងនេះមិនទាន់ក្រកអាផងមានរដាប់វាឃើញឯងប៉ាប់វារត់ដាក់លើយប្រវាងមកវិញណាដល់ណាប្រវាងណាសិសើណារញមានរៀនណាសើទេកាបងថ្ងៃពីរួយស្រួលគេថាថ្ងៃពីរួយស្រួលតែមកទេកាបងថ្ងៃពីរួយនៅមួយឯងម៉ាចែកស៊ីជក់មួយថាអោអត់កាមងៃពីរួយអមសុំហើយរវងមិនយេយេមករដាប់ណាមិនថាគីមានរដាប់មករដាប់ណារវងមិនយេយេគួយសាស៊ីស្នេហ៍មើលផោះនេះមករដាប់ណាអូអារដាប់មកសុំស៊ីលោកជក់ចេះបបអរ៉ៃមិនចោះច្រើនយំយាយចេះគិតឃើញរឿងមួយរាប់ឈ្មោះច្រូតមួយថ្ងៃ150ភ្នាក់ប្រៃ9បាន300តំព្រឹកគីក៏ទៅអូយរងាចលើកច្រត់ទីងសាច់មកក្លាក្លោនេះស្ងោហត់ក្តៅក្តៅប្រៃថាអឺស្នំហើយញ៉ៃនេះយ៉ាងព្រោះតន់ទៅផលងាចច្រត់រួចចាស់ស្រែគីលៀងស្រាຫມត់ពីសើនេះមកមនុស្សលយភ្លេចលើអាសាច់ក្លាក្លោមើលតើដើអប់រំប្តីរហូតផ្លូវអាតន់ទៅបងផលឡប់មកវិញរើមលើដើក្រោយប្តីរើមប្រយមួយឯងសាមរណា
អញដល់ណាយចេះសង្ឃខ្លួនបានពួនបានប្រគល់ឲ្យតាតែដេញភាសាបានគុំមកឯងមកអញយកឲ្យក្លោមុខអាសាលារបាលពួចមួយឯងគឺស្នំទេអាខ្មោចភ្លេចមកលើអាសាច់ខ្លះគីឡូអីអានោះក៏ចិត្តល្អដេញទៅនោះផងបបាយ៉ាងត្មាហោះហងល្អិតក្នុងភ្លឺរយអីដេញតែស៊ូនោះភ្លេចមកលើសាច់ច្រើននោះផងប្រពន្ធចេះសបថ្ងៃគេនោះមិញទៅវត្តបែកញើនោះណែលោកបងឃើញអាខ្មោចមកនេះថាខ្មោចណាងម៉ូមានមែនណាដុតឯនេះនោះទេអូទុនងើបអុយវាអាខ្មោចណាប្តីញុំអូយមយ៉ាប់ហើយយមកើតដល់មនុស្សមិនត្រូវទៅយកប្តីខ្មោចយីលោកអារៈនេះក៏មិនភាសាទៀតថាទៅទូដល់ឯងទេវយ៉ាអូកើតទៅពីម៉ែពីអ៊ំណែម៉ែអ៊ំនេះបង្កប់កូនសម័យពីដើមគេចេះបង្កប់ញ៉ៃព្រោះព្រួហូបបាយអង្គុយបាត់វិញកូនស្រីក្វែងអង្គុយចងហងអាប៉ងឯងអង្គុយពេលនេនតៃបូលោកមូលនេនអង្គុយមិនកើតអៀងលោកគ្រូមេវត្តសម័យសំខៃគឺលើតាក្នុងឃ្លានអាដូទុច្រាត្រាកាទៅទុចុះអូនេះមករឿងលុយសំថ្ងៃរួចថាតែឯងចេះញ៉ៃតែប្រសាអង់គ្រីតធ្វើតែឯងរៀនចប់កពស់សូមនឹងចាស់ពីដើមម៉ានទេនឹងចាស់ពីដើមអារជើ50យកមហាត់10សលឹងអារគ្នា10នាក់កាច់ឈើមួយណៃខីដងដៃក្វែកពោះក្វែកពោះដេញប្រាក់ត្រូវនេះលភិរសម័យសំថ្ងៃស្តាំង500ទីងកាតោរស័ព្ទ200បាក់ឆ្លេកគ្រឿងខិតលេខបាក់ទៅឆ្លេកអើយកថាន300មកក្ដឿដឿប្រយបាក់ទីទូទីទូឯថាកត់ថ្មៃខិតងិនก่อนមិនต้องខិតថនមក300ថាเดี๋ยวผิดថាស្លាប់មើលតមុខមើលក៏យ៉ាងល្អផតអាល់បឺកអៃស្តាយវាថាผู้หญิงสวยส่วนมากแล้วจะโง่ត្រូវសង្វាមេកថាត្រូវសង្កេតមើលថាគេលោតលក់ខ្លួនជប៉ុនគេទៅមានផងមិនកងហត់បុកតផងល្អសុតហើយអូយ៉ាប់ហេតុចំណោះមាសនឹងកើតស្រណោមេអ៊ូមិនមានความหมายលាវតែកូនស្ដីក៏លាវតែកូនមាសនឹងកើតស្រណោភ្នំមិនកើតថ្មសង្កេតមើលយមបើភ្នំណាមិនមានថ្មអន្តរាយព្រាបភ្លេងមកតាប់តែកើតភ្នំបាក់ពព្រុប្រាក់សង្កត់មនុស្សងឹបព្រោះមិនមានដើមឈើមិនមានថ្មយឹតភ្នំមិនកើតថ្មសំណៅដល់អុយសំណៅដល់វត្តមានតែវត្តមិនមានលោកយមសពថ្ងៃសាងតែវត្តមិនសាងលោកសម័យសពថ្ងៃស្លាញ់តែវត្តតែមិនស្លាញ់លោកតែភ្លេចគិតថាលោកនៅនេះសាងវត្តមានវត្តសាងលោកទៅត្រែងចេះតែដើមលោកលោកចេះលោកចោះលោកความក្មុំខ្លះក៏ความខ្លះទៅដីមកផងឯងความរឿងឯងលោកគឺនិយាយមកម៉ាត់ទៅណូเคยลูกกันโทรศัพท์แต่แต่โทรความกระมมไว้ทากระมมสมาความดอนไม้ทิศยิ่งก็โทรศัพท์ยิงเติมรุนยืงเติมบ้านในสระน้ำมือจุยเติมฮัลโหลนิสุวิทย์นะเนี่ยยัยพร้อมหลับบ่อย
ហេនចណោះក៏លើយើងមិនសោបានមើលវត្តចុះងប់ប្រមាណគីកតោត្រេះតោត្រោះតែវត្តគេមិនសោអុយតែកើតត្រួយរត់រួកធិនបបាលឹងភ្នែកសល្អសឹមតាំងបានមកទេគេហាក់ខាស្រាទីតអេអត់បបានផឹកមកគ្រឹកគួយថាតែផឹកលើតែក្លិនមិនបានប៉ះហាក់លើសំងៃមានតែវត្តអត់ទូយ៉ាងវត្តត្របយើងមើលវត្តធំឡើងលោកតែមិនថាតែវត្តណាទេយំធំតែវត្តសំងៃព្រោះអុយព្រោះយើងមិនចេះចិញ្ចឹមលោកសម័យពីដើមចូលភាសាគីមុនលោកទេម៉ាសិលមកអង្គម៉ាសិលមកអង្គអង្គណាមើលទៅស្នំជាងគេចាញ់ផ្សាមនុស្សចាស់រេរៃស្តាងនេះទៅទីងបាទទីងក្រត់មុនអើលោកគ្រូអ្នកយើងបនត្រើគេមានទេទៅអង្គុយស្ដាប់ទេរួយស្នេហកយកមកទេយាយតាស្ដាប់ផងលោកក៏មានកម្លាំងចិត្តនេះមួយទៀតផដលខេមៀខេប្រគុណខេចែមនុស្សចាស់ខ្លាចលោកសឹកមកតាំងតាំងមុនលោកមុនធ្វើអុយតែកសោតកែគ្រោះតែក្រែគ្រោះត្រេះតែតអាយុត្រោះនេះលោកឡាយតែគិតថារារឿងសោតកែគ្រោះព្រោះមិនសើសម័យសម័យគឺតែមានកែគ្រោះគឺតែមានលោកសោតស្រោះគ្រោះតអាយុមានទេយំនេះលោកធ្លាក់កាព្រោះលោកធ្លាក់កានៅទុយសើទៅបើមានកាធ្វើមួយថ្ងៃ108គ្រឿដឿចកពេណោបាយក៏មិនអត់អានេះអត់បាយរងាយឃ្លាននឹងស្លាប់ដេញម្លាំងដល់ព្រឹកអុយយ៉ាងត្មាត្មាឆាន់មួយថ្ងៃម្ណងសឹមតាំងខូបមួយវិញអឺប៉ះណាក៏ធរមានដូចគ្នាយោមើលមើលតាផានតឡាតស្រិនទេផាត់ភេទឆាវឆាវចៅឆាវអីបន់អុយតែព្រឹកពោព្រឹកអុយយោមទៅទីងលាវលើមានរត់ឆាតណាស់ដេចលើដេចគ្នាយើងចង់ចេះស្លាញ់វត្តស្លាញ់លោកស្លាញ់លោកយ៉ាងណាមួយមកវត្តគាត់ចាំមកថ្ងៃសិលលោកឆាន់រលងៃមានលោកគ្រូមហាឆ្នាក់ឆាន់បាយថ្ងៃសិលទៅនោះអាថ្ងៃមិនសិលតែឆាន់ក្នុងស្រុកត្មាយោមកគេសູບស្រាស់បានថាស្នោអូស្នោស្នោអូយោគេសູບស្រាស់កលែបានត្រៃលំតិចណាស់ញុំថាក្នុងស្លោទៅវត្តមានថ្ងៃសិលថាមួយទេយោមត្មាឆាន់បាយតែថ្ងៃសិលថ្ងៃផ្សេងទៅអោដីអោគ្រូទៅទៅមើលចូលចិត្តខកព្រាមមានបនមានទៀនអុយនឹងថតនំប៊ូនំនឹងលិតទៅថតតែតនយប់ចាំមុនលោកភេន10នាទីក៏មិនថតអោយលោកឆាន់ក្តៅក្តៅភួយប្រៅទេថតអាតនយប់មកតែស្វត្តទួយលោកណាងហ៊ានហែកឆាន់ថាលោកមិនចេះអៀលវលឹងចិនរៀងគេថារស់ស៊ីកពស់ប្រាំងរស់ស៊ីខ្លាំងចិនរស់ស៊ីជាពាក្យរុំកទុយកបិនផងខ្មែររស់ស៊ីដដែលផងគួយរស់ស៊ីមិនប្រួយផងលាវរស់ស៊ីគុយទាវយូនរស់ស៊ីកបួនផងសេមរស់ស៊ីក្រេមក្រេមផងលោកក្រេមមិនកថាក្រេមមិនដឹងគេបានប្លាយោមទៅទៀតតណាំងកន្ទ្រឹមគេមកចាំលោកគេគួយមកចាំฮัลโหลวางอ่ะวางอมุนเด้อบ่ติให้น้อยๆได้กินบ้านปลาเองก็มันดิ่งอามัดจำมันเบิ่งเฮยมันมีอะดอลโตบ้านปลาก็มันดิ่งติดบ่ติเตรอจัดกิทาสนมแต่มันเคยรางวัลอย่างจินรีง
ចិនរៀងសឹមទាំងជ្រែកបានស្លាប់ហើយទេស្រស្រាស្រាសមិនលូនទៅពោកស្តាំងពីទៅណប់បាតស្រួយខ្មោយឡើងសឹមបានជ្រែកឯងតែទឹកមកកែវនងបានអត់ទូតែមនុស្សស្លាបាក់ហៅរួគីចេះងយទៀតរួចថាមកបន្ទូតហខាបាយស្នេហ៍ត្មាមិនទៅឆាន់ភេនទេចៅផាបទេខ្លាចគេហាក់ឋានតោអភិវឌ្ឍនេះគេហាក់ឆាន់ក្រេមក្រេមខាលីកេឬតា20000ខាស្រាឬតា20000ខាជ្រូកក៏30000ចុះខាលោកមករួយហាវាទៅថ្លៃនេះទៅគឺមានរឿងទៅយោមុនលោកទៅឆាន់ប្រពន្ធថាអើវាផ្គៀនលោកឡាស្នំអើលើតហេងទៅណាចុះដាក់សងលោកគ្រូ2000អើចុះលោកបលស័តមកហង1000ហងផ្គៀនមកច្រើនប្រុសព្រោះចង់ក្លោះបាយទឹកកសិនយើងទេយើងមានតនិយៈអ្នកក្រអុយស្រងកក៏បានស្នំគេអុយលោកជួយច្រូតមកគ្នារួយណាហាបន្ទោលោកទៀតជួយច្រូតហងមកគ្នារួយថាទេវាមិនស្នំក្រែងគេញ៉ៃដើមឯប្រគិនគេនៅស្នំទគិនឲ្យចោះអើបវិយាណាប្រគិនមែវម៉ង10000ទៅហងថាលោកណាគឺហ៊ាននៅរាប់ភឺហើយតែគ្នាណានេះយើងមិនចេះស្លាញ់លោកប្រគិនតិចប្រគិនច្រើនខ្វែងញ៉ៃលោកលឺលោកក៏តែចេះអ៊ីលថាលោកមិនចេះអ៊ីលបើណាតាជីរត់ផានមើងតាក៏អ៊ីលឯគ្នាអ៊ីលលោកសពថ្ងៃបើពួនណាក៏ធ្វើខ្លួនកើនតើអាកណាលត្រាតលេងធោសោអាឡូច្រើនពួរយមលេងអាកណាលត្រាតពេលខ្លាចគីមិនដេញថាមានធោសោនិយាយអាពេញត្រង់អើអាប៉ុណោះមិនផទៅទីញបើទីញវិញអាពេញត្រាតទៅលោកធ្វើអុយចុះណែនេះស្រកគីមើលឃើញចុះថាលោកដាច់គ្នាទាំងអស់វាមិនដាច់ទេយមបើមើលអញ្ចឹងបើស្រកណាមានចោមួយតង់មើលថាចោទាំងអស់ប្រឹងវាមិនដាច់គ្នាលោកជាក៏មានយ៉ាងលោកចូលបរិវាសកម្មនេះបើលោកមិនជាលោកមិនមោះទេរឿងអុយមនុស្សឲ្យគេបង្ខំយ៉ាងនោះ4ធំមកដេកវ័យ4ដាស់ក្ររាមក្រកធ្វើទូធ្វើទូមផោទៀតអុយដើរចុងក្រុមបន្តិចក៏អុយអង្គុយភាវនេះអាតនយោមកក៏គ្រឹកមនុស្សឯងសូត្រថាលោកមនីលបងអ៊ីលយោមកច្រើននឹងធ្វើទូថាសូត្រអ៊ីទីពីសូទៀតសោតទៅអុយធ្វើទូមុនអោយយោមមានសោតដោយចិត្តជាអុយអាគ្នាអ៊ីលផងស្អប់ផងមែលោកកំពេះមកធ្វើទូអញតែងក៏សោតង្ហកណែទីពីចូលបកបាដាក់អារម្មណ៍ឃ្លាតទៅណាយោអាសាច់ក្តីខឹងណាសោតបញ្ជូទីពីចូលបកបាអរហង្សំអមេតាខឹងទាំងអស់ដាក់ទៅណែយោមឃើញទូមុនលោកក៏តាំងតែត្នើមយោទៅទៀះគ្នាលាំស្លាប់ពីផ្ទះណាផកទូមុនទៅប្តីប្រពន្ធឆ្លោះប្រកែកហេប្រកាប្រអើយប្រលោកសោតខឹងសោតខឹងនៅកងហោអាសាច់ក្តីកងវិធីពីសោបកវ៉ាមានទៅសោតអ៊ីទីពីសោបកវ៉ាអរហង្សាវាព្រោះអាយទៅផយទៅមួយវាក៏ស្នំក៏លោកយកតាសាច់ក្តីមេត្តាដាចាសោតកងហោយកដេញដាក់ផ្នាសាអាចារ្យកម្មឡើយយមទៅយោយមយោទៅផក្រាបកម្មធានលោកទៅបបន្ត្រាខ្លាមែត្រូតបាទនេះឆាន់សល់ប៉ុនក៏ដៃប៉ុណ្ណោះឯងអូននេះសូនហាមស្លាប់បែតអាចារ្យកម្មលើពេញបឹបត្មាទៅបរិវាសកម្មក្នុងផាត់ធ្យាផាត់ធ្យាមនុស្សត្រើនណោះបិណ្ឌបាទរួចស្នេហ៍គីមកពីក្រោយ
មកពីក្រោយបាប់អាចារ្យកម្មយិបកាត់ថែវ1ถึง3រាប់បាទយោមด้วยបើ1ថាฉันเหลือแล้วอาจารย์ทําโทษผมไม่เอานะไม่มีปัญหาผมสั่งเอาเบิกบาท3แถวนี่ก็ដាក់ពេញบึกอ่ะผมสั่งสั่งรู้ว่าตัวบาทลูกแน่นอนอันนี้มันสั่งฉันรวยนิมนต์เปิดฝาบาทเพราะผู้ที่สั่งไปแล้วฐานะเบิกปรับก็ปิ้งบึบโอ้ท่านทำไมฉันเหลือมากมายขนาดนี้นี่ท่าไอ้ผมมันไม่เท่าไรหรอกเพื่อนผมน่ะสิท่าใบแถวเนาะต้องออกมือตะโซดดะปนาซาอาจารย์กำลังไม่ใจจะลูกมันเองข้างบ่ปันบอลขโมยเลยแม่มวนลูกตัวโสดตะว่าตะปีไทยตรองผีเพนเพนร้อยกุยจำจำระไหนจำประธานตะปีสิบเอ็ดโมงไอ้ลุงกุยจำประธานหมอบุญโมงดะปนาซาลังขโมยมันเลิงสวรรค์มวยอาระขโมยรบาลทรมันกำมวยเจ้าจำอาระบาลประธานอาบาดกุกนะมึงตะดะปนาซาลังเลิศลับตัวเลยนายจำประธานประธานรอดดาตระพงกุยโปตอดดาไม้จันลอบวิ่งตะลูกนางกุยตะเพี5โมงอาชื่อจุกกะโตยะอาชื่อนมกะโตยะโอเคตะยางนองวดโอ้ยนองดอจปัวถ้าลูกมันสนรวมก็ทนเนาะตรอกมารวยเรียกง่ายใช้คล่องที่จริงเนี่ยพอตะบ้านคาโอคลาตงกุยจ่องแม่นะทำงานล่วงเวลาเมียนอบุญเนี่ยกิธาอะไรมาโลกนี่เมียนราสรุลปันลูกเด็กไรก็ถ่ายจะอ้ำมือตัวสีบายประเดี๋ยวโยมกิเทมสตางเองสีบายมัดสตางแต่ลูกสีบายบ้านสตางเงียดเองกิธาอุ๋ยทำมาทำมาบ้านดิดว่าอะไรพ่อไงมโนเจมมันต้องรู้วิธีการกิธาเธออีกนะรู้สิยังลูกก็เธอยังนะโตตัวบูตัวบูเห็นหน้าอะไรเมียรามีสตางบูยี่ห้าเคยที่ยาเอโนตังอันยี่ถาเกี่ยกับโตหนอโตตัวลุยจะปัวตามบวชลุยจะปัวตามบวชปับโตที่นำเนื้อตะกอนลงตะเบียงกอบานกิดะยังหน้าเรียงดะตัวสนอมเอออะไรไอ้สดจ้าวานลงถาเกี่ยกับดะเย่อะไรมดดะอันเจเจบาราคิมุมุนาบานอวยโสดอีอะไรวะเตือนมาพลาเรื่องโซบิมเตือนพ่อเมียนางเงือบพ่อใหญ่พ่อน้อเองแต่เท้าหนูเพิ่มตัวดอลอู้ลูกทุดงมาดอลเหยท่าหลังพูนอ่องพ่อเจี๊ยเลยวดกระร่างโอ้ยร่างรัวลูกโซนี้ใหญ่เกิดโคตรไม่หนีนะม่วนจอบได้ประคุณอ่องมาจ่าตัวโปรโยมพองจอบได้ท่าสอดเจ้าตมารับมันเตือนบานเตโยมตมาปลีวิเวกิฐานะเตะสงกรวดตามมาดองตัวจอลูกครูเอ้ยเอออย่างน่าลูกเอาลูกบังสงกรวดโยมเต้ากิฐานะโยมกี้ก็เต้าวิ่งบัตถบานลูกไอ้นี่กุดเจริญเลยบุญเนี่ยเนี่ยอาบานเอ้ยตัวโซดเอ้ยกี้อาระบาลจะตราเปียอาเตตะบูมันใหญ่อาเมียนเทอร์โมพินาเออกิฐานเอาเรียเจริญหน้าแรงกิฐานนี่เตตะใบใบในโซลบรมวยโมงเงี้ยโตตัวเทอร์ตัวน่ะตั้งคนตั้งเต้าประมงกล้ามบดูทรนี่เนี่ยกิธากี่ก็เบกบะเนี่ยน่ะมุ้ยตัวตะบงเราเต้าเราโต้ตะลึกกี่อาร์เชอร์ครูกระครูกระอันบานเฮ้ยเราวิ่งเนี่ยตัวเนี่ย
ិចាំអាគ្រូក្រាម៉ងគេទៅទឹះកើតទៅប៉ះអាជ្រូកព្រេដេកក្នុងត្លោកនៅវិរៀលឬគ្រុំទាំងគ្រុំទាំងយាហើយអញបានហើយគេថាយកប៉ុនគេចូលគ្រូក្រាគ្រុំគ្រៀងអាមនេះទៅទឹះលិចដល់លំថាយនឹងដល់លៀបបញ្ចូលធរលាបានធរទៅឃើញរិមៀងងប់ឃើញស្នែងកញ្ច្រាំងច្រាងធ្វើអញបានហើយនេះស្នែងវានេះថាស្នេហ៍អាប៉ុនខ្មោចប្រងគេវៃមហោរីវៃតភនពុំបងបុងបងអាមនេះគេបានទៅបញ្ចូលធរគ្នាផលទៅដល់ងៀបទៅបានបញ្ចូលត្រូវទៅសូត្រលើផលទៅបាប់យោមគេក៏ដែរម៉ាយ៉ាងផន្តេវិសុងវិសុងអង្គទី1គេហុចភ្លេតទៅអង្គទី2ទុតិយំពីម៉ាយ៉ាងអង្គទី2ហុចទៅអង្គទី3បាប់អង្គុយក្រោយគេទី4ស្លឹងឲ្យតាណាហុចមួយតបអាសន្លប់រេះស្រេចក៏ប្លោមនៅទី3នេះមើលតតាំងណៈមោអាឡាអាឡាអញលើយអើមើលតសិល5បាណាគឺទៅត្រូវលេងតពីសុរាមេទៅចប់បាណាយោមថាលោកគ្រូមិនក៏ឲ្យសិលបញ្ចាចេះអានេះបោខ្លាំងលោកធុដងធ្វើឲ្យត້ອງប្លែកប្រែករួចគេក៏ដាក់ណោព្រហ្មាចលោកាវិបតិសហម្បតិចប់បោគេក៏តាំងណមោគេក៏លេងណែអង្គទាំងគ្រូក្រាអង្គទាំងគ្រុងគ្រៀងអង្គទី3កញ្ច្រាំងស្រែងរមៀងអង្គទី4ពងខំពងខំណាវាគួយតែញក់ណោគ្រូក្រាគ្រងគ្រឹងកញ្ច្រាំងស្រែងឬកំពងក្រំពងពងអ៊ូអាគ្រូក្រាគ្រូគ្រៀងកញ្ច្រាំងស្រែងឬកំពងក្រំពងក្រំគ្រូក្រាទូត្រឡប់ទៅលេងយោមក្រក្រំក្រាវផលរួចបាប់ទៅយកគេក្រថានេះឲ្យលោកដែលតាមរួតតាបានមេអូអើយប្រកែខ្លាំងម្លេះនេះសោតមិនដេករណាក៏ទៅស្ដេករណាណោក៏គ្រូក្រាគ្រូគ្រៀងចុះអញ្ចេះអ្នកក៏យោមណាគេដេញរឿងក៏ស្អប់លោកអ្នកលោកជាជាយោមមិនណាប់ធឺទៅនៅសប្ដងបើលោកណាចេះកោសដើមឈើនេះដេញរួតរួផងលោកណាខ្លះត្រឡប់ចាប់ទាំងគោះបងអកស្រាមកតែទាំងគោះងឹបតែណាយ៉នលោកនេះក៏ច្រើនលើយវាគួយសឿមអ្នកក៏មនុស្សផាន់ម៉ៃវាចូលមកលោកនេះមិនសូវមានបុះបុះប្រមាណថ្ងៃ10ថ្ងៃ5ថ្ងៃ6ថ្ងៃកសិ10ថ្ងៃកសិនេះក៏មានតែវឺតនេះភ្នំក៏ថ្មត្រីល្អមក៏ប្រៃហាំចប់ហើយហាំចប់ចប់តាំងនេះហើយក៏ទ្រស៊ីមុខទៀតមកការពីការស៊ីមកផ្លូវគឺរស់មកយោមធ្វើស្រែផងក៏សាងផងចឹងមានខាភ្លើងចុះលោកមានអុយតាខកក្នុងមានលេខគេនៅមិនប៉ាយោមថាជ្រើកឡើយអីលោកក៏ផលោកថាទីមួយថ្ងៃលុះតែ3 4ពឿនលេតអីលេតតែខក្នុងមួយមានទីស្លីងលេប្រាប់ថាយោមប្រដាប់ស្មាមកលីខក្នុងទេ Pampers ចប់លើស្រីល្អមិនកើតប្តីសិលក្នុងធរជាតែមនុស្សមិនយកទៅបฏิบัติក្នុងព្រះពុទ្ធសាសនាចង្អល់ឲ្យឃើញថាបើចង់ឲ្យមនុស្សស្រឡាញ់ធ្វើណាសង្ឃៈវត្ថុសីឲ្យទៀនយាយព្រោះធ្វើខ្លួនឲ្យកើប្រយោជន៍ចេះដាក់ខ្លួនសម្ងៃរាមានកូនប្រុសប៉ុនមានសួមនឹងមុខប្រទេសដើមពេញនឹងហេស្អុយអង្គឡានេះជានើតមាបុបើតមាបុលែម៉ែយ៉ាក់ចិត្តទុចណាស់ហើយបលែងណូគិតមើលសងថ្ងៃស្រីទៅរួចប្រុសនៅយោម
ព្រះមេអូញ៉ៃអួយតកងហោកសតយីពូលបានឯចាស់រំខានបឿលន់ញ៉ៃនឹងក្លោះហៅលោតួយអេងឡងនិញ៉ៃខៃភ្នំស្វាយបានញ៉ៃខៃត្រប់គ្នាអាខ្នេះទៅមានអួយប្លែងញ៉ៃនងនេះអន្តីតនេះព្រោះឲ្យព្រោះហៅលោតួយអេងមិនមែនគិតថឹងញ៉ៃយូរវ៉ៅបងយាយនឹងមេរំខានកិច្ចចាស់ហើយបឿយាយស្រកផ្សេងបានស្រកនេះលើវាបដូរសភាពស្រីចោះទៅជែកដាក់កណ្ដក់ដាក់ក្រវល់សម័យសពថ្ងៃផងប្រុសចោះលោកជុំវិញគេថាបើប្រុសណាចោះទៅជែកមួយថាចគួត 5% ពីរប្រង 10%ចូលមកខាង3ព្រួងនោះឧបមាណប្រសិនមកខាង5ធ្នប់ក៏រឹបតវ៉ា30ញ៉ៃនេះមិនសូវដេញរឿងយ៉ាងពូលក្រួយវាមិនត្រូវលក្ខណៈម៉េចគេត្រូវអុយចោះទីជីដែលកូនស្រីចោះទីជីថាអុយវាធ្ងន់គេញ៉ៃអុយក៏វៃសៅជើឃើញតែស្មៃពីដើមជើម៉ែជើអូបានសែនមេអូបានស៊ីកាន់សាលាសម័យសប្ងៃចោះកូនមេអូមសូវបានកាន់សាលាទៅយមដេញទៅបានរណាទីមើងនោះខុសគ្នាត្បិតអ្នកប្រុសក៏ចោះលើយធ្វើមកឃើញថាសម័យពីដើមប្រុសនៅបានប្រពន្ធត້ອງចេះកាចេះងារធ្វើរឿងធ្វើអង្គលចេះបတ်ភ្លឺល្អសទូងផ្លោណាក្រមុំដើផានទ្រូងចង្ក្រានមើលទៅក៏ល្អអូយល្អក្រមុំនំបានប្តីចេះដាក់ពូកដាក់ខ្នើយតបាញ់ស្រងតបាញ់ធ្វើទុកសុភះម៉ែក្មេកសម័យសំងៃបើកលោះណាឡៃទៅធ្វើត្រកធ្វើរុតសបត់បាទបានប្រពន្ធបើអាណាជីម៉ោសៃស្រែកលែលែលែដេកតាមសាមយែកស្រែកញស្រក់ដាក់ផ្នាសារបាលបានប្រពន្ធលឿនផងផងស្រីខ្លៃម៉ាត់មាត់ពូជលាវក្រមុំណាបថាឡៃតតបាញ់សបត់បោះហងបានប្តីថាវាឈើយពីញ៉ៃផងណាបាននេះជាកូននេះតតឡានណាត់ខ្លងធំវាមិនសឹកលមើលតពាកតជែកឡើងដើរឡើងប្អីងតោត្រាកលេខខក្រមបច្ចិតដាក់អោលើបច្ចិតមើលតបច្ចិតខៀវល្ងីបនត្រាក៏ឃើញត្រោះអឺបានប្តីលឿនម៉ត់ផងប្រុសវាខ្លាចមាត់ពូជោឆាប់យកទុកស្នេហ៍រាខ្លះបង្កើបកូនទៀតសម័យពីដើមនាំកូនមកវើតលោដាក់ឈ្មោះឲ្យនាងផងកូនលោកអោបង្កើបផងអរហង្សសម្មាយ៉ាងណាក៏សក់ព្រីក៏លោកចិញ្ចឹមមិនរស់ក៏អ້ອຍលក់ឲ្យលោកសម័យសម័យក៏គ្នាគេនឹងមាត់តន្រៃច្រើនឡើងព្រះនាំទៅវត្តទៅអួតលោកលោកូនខ្ញុំឃើញតែទួយប៉ុណ្ណេះចេះរឿមមកថាអានាងរឿមល្អមើលតែគីក៏ទៀះដែរអានាងក្រវីគូតតែក៏លេខក្មេងវាមិនស្គាល់ឡកូនចេះរឿមថេកម៉ែបន្ទោទៅកូនញុំយ៉ាអូយ៉ាឬតែថេកត្រាំបាទក៏ជួទៅពីម៉ែវាមែនក៏ម៉ែអូបង្កប់នេះប្រពន្ធចេះច្រើនលើយវាត្រឡប់គ្នាសម័យសម្ងៃផងប្រុសមិនសូវបានការបានងារទេយំសម័យពីដើមធ្វើស្រែបញ្ចូលស្រែមានក្របីផងដាក់ពីបញ្ចូលខ្វៀលក្របីតែបានភ្លឺធំសម័យសពថ្ងៃបញ្ជូររត់ថៃតែមើលថាភ្លឺណាមានស្រែសពថ្ងៃដេញយកវលាតាអស់មិនដេញ
ហេតុច្នោះតង់រើសជាណើយោមនងរើសកូនភាសាក៏រើសស្នំផងបូយូហើអពររួយខ្លួនយ៉ាងតែក៏មានความអត់ធន់ណាស់ផងអាបូ7ថ្ងៃជាបើវាបូយូយូយ៉ាងអង្គពុងយាយនេះរួយខ្លួនគឺមានរឿងមួយតើថៅនោះបូយូយ៉ាងមហាឆ្នាក់ចេះសឹកទៅបានប្រពន្ធកូនក្មេងប៉ុនកូនក្មេងឆ្វែលតលេងណែនរាងផោចិតប្តីកញ្ចាស់រួរឿងរលងាយប្តីមិនលេងណាម្ដងក៏លើរួរឿងអត់តប្តីជេអញឯងនឹងលេងទៅយកប្រាំងលើដាំបាយយំឆែកបងដាំបាយឆែកអត់តពូលលេងយ៉ាងនេះប្តីគេថាជាអើយនាងអើយនេះឲ្យម្បាក់ទាំងពីរយ៉ាមិនថាមកម៉ាត់ទេធរងាយដាំទៀតលេងឡើងខ្លោចបងអើយភ្លើងខ្លាំងដល់ពេកខ្លោចអឺនេះហើយកោបផងឈ្ងុយផងម្បាក់ដាក់ដូងថាយ៉ាព្រឹកឡើងទៀតលេងឡើងឆៅបងអើយបាយឆៅឡើយតបេះមលក់អឺនេះវាមិនជាថាយ៉ាប្តីនេះផោប្តីហើយអឺនេះផងបោះយូរដេញស្រាប់ទៅមុនណរយพอថ្ងៃបែននាំប្តីតបែនលក់ដល់ស្រះថៈពីក្រោយទលាកតាមប្តីងើបមកក្តៅក្តៅថានឹងងួនទឹកប្រជាណែថានេះណាផងបូយូវាផុសគប់អញ្ចឹងឯងមើលផងណើមើលខុនភាសាក៏មើលនេះតពីបើមនឹងដល់បើ100กว่าមើលទុកហេតុច្នោះឲ្យចេះរើយោមលោកអលវនពនคลุกยุกจรวดด้วยนักบวชอยากร้องเพลงตะเบ่งเสียงพวกนักร้องอยากจะสวดอวดสำเนียงโลกเริ่มเอียงหรือฉะไหนใครบอกทีส่วนผู้ชายก็อยากจะกลายเป็นผู้หญิงส่วนน้องหนิงอยากเป็นชายไปเสียนี้សពថ្ងៃវាបដូរអាប្រុសចង់កើតស្រីស្រីចង់កើតប្រុសលោកក៏ចង់លែធ្វើសលេងប្រុសប្រុសអាណក្រងមកទីមហាជាតិថែនលោកអាវ័យផុតភេទសុផាន់គីកមោធនសុផុនហិមមផានគីកមោមិនថ្លៃទេជួលផងគីនេះមក2,300,000ណែលោកនឹងធ្លាក់កាតអេយោដាក់តែ2,500ឆ្លោះនេះមកវត្តកម្មការផងអាទសុផុនមក2,300,000ព្រងើយគេថាថោកទៅណោះចាញ់ព្រៀបគេទាំងសពលើយឯងនេះលើយសពថ្ងៃណាក់រងគេបែមកទីគេឈប់អាលោកខគេចេះធ្វើលោកអាគិកអាគិកចេះគេឈប់ចឹងណាហើយគេបានរង្វាន់ឯងគឺទៅបានរង្វាន់មកប្រណាមបានប្លាក៏មិនទាន់ដេញ